experience land ឬក៏អាចទៅលោហួយទៅ edit ចាក់ទៅឡើយអឺខ្ញុំគិតថា experience land ព្រោះដោយសារឥឡូវគេបាត់ XP អស់ហើយគេបាត់ XP អស់លេងហើយហើយគាត់មាន Alot ទៀត Alot ហ្នឹងអាចនឹង Alot XP អូ there's no time to cheat chat God shoot Alot XP បងអើយ pick up ទៀតហើយជាមួយនឹង combo pick up ដូចខ្ញុំផងដែរពី Dero Legend ដែលមានជាមួយនឹងឈូអាច combo បាននៅក្នុងពេលដែល team fight ពេលដែល pick up hero មួយមួយចឹងគឺគាត់ដឹងហីហ្គេមហ្នឹងគឺគាត់ត្រូវតែលេង pick up យកហ្មងបើមិនជានៅក្នុង team fight កាមេរ៉ាធំហ៎គឺគាត់អត់មានអីចូលទៅសូមមួយកាមេរ៉ាយកហ្មងចំហ្គេមនេះគាត់លេងឈូ combo គាត់លេងឈូ pick up ណែទាំងដែលគ្នាប្រកបគឺជា god ទេចឹងបើគ្នាយើងដឹងចឹង god គឺវារៀង mid game ដែរមកទៅវាមានជាមួយនឹង item បាទគាត់យកលេងសិតតែ backline ដែរចឹងបើមិនគាត់លេង assassin lord no lane jungler no lane no lane jungler ល្អបណ្ដាតែ sanction ដល់ payment យ៉ា it experience lane ចឹង roger គឺទៅជា go lane ចឹងបើមិនជាមាន no lane វាមានមួយគឺការបំលាស់ទីរបស់ no lane លឿន mobility ខ្ពស់ប៉ុន្តែយើងត្រូវចាំថា no lane បច្ចុប្បន្នកាលជាមួយ ultimate របស់គាត់អត់មានជាមួយនៅ debuff ទៀតទេបាទចឹងនៅការចូលរបស់គាត់ត្រូវតែប្រុងប្រយ័ត្នប៉ុន្តែគាត់មាន advantage មួយគឺនៅពេលមានប្រភេទ hero នៅ backline ចឹងគឺងាយស្រួលដេញចាប់មែនតើជាពិសេស god ហើយនឹងណាតាន់ហ្នឹងហើយបាទណាមួយជាមួយនឹងដាក់ខ្សែគាត់យើងនិយាយតាមពីដើមហ្នឹងគឺគាត់ប្រែរថៃទៅលើ hero damage ផងបាទអាហ្នឹងសម្រាប់ដាក់ខ្សែយ៉ាងណាមិញនៅក្នុង game នេះដែលយើងបានឃើញចឹងនៅក្នុង early game បាទយើងគិតមើលទៅគឺខាងសមាជិករបស់ Diro គាត់អាចនឹងរៀបបបាក់បានតិចដោយសារមូលហេតុគឺគាត់មានជាមួយនឹង hero late game ក៏ដូចជា hero mid game សម្រាប់ការ control objective អីផ្សេងៗមានតែរំពឹងទៅលើវត្តមានរបស់ Lancelin ទេប្រសា Lancelin នៅក្នុង game នេះអ្វីដែល coach ឆាកនេះគាត់យើងគិតចោលណាអ្វីដែល coach ឆាកដាក់ឲ្យទៅលើ Lancelin ហ្នឹងគឺមានតែមួយទេធ្វើមិនកុំឲ្យតែ farm ចាញ់ level ទៅលើ enemy បានហើយប្រសាប្រសាយើងគិតមើលទៅនេះបើសាច់ control objective ដូចគ្នាភាគរយគឺពិបាកអាចនឹងពិបាកមួយដាក់ដែរប្រសាដាក់ដែរ control ច្រើនហើយនៅ hero annoy ក៏ច្រើនដែរចឹងនៅក្នុង early game យើងទៅសើទៅលើ Lancelin នៅក្នុង regular season មួយគឺអាការ farm level របស់គាត់គឺគាត់អាចចាញ់ enemy ទេបាទអញ្ចឹងនៅក្នុង game នេះបើធ្លាយទៅដល់ late game មែនទែន Diro គាត់អាចនឹងធំប៉ុន្តែនៅក្នុង early game ហ្មងសម្រាប់សមាជិករបស់ Diro ក៏ដូចជាកោឆាហើយគាត់រំពឹងនឹងគឺគាត់រំពឹងថា game នេះអាចនឹងបាឡែននៅក្នុង early game បានតែប៉ុណ្្នឹងទេបាទមិនសុំឲ្យឈ្នះទេសម្រាប់ Diro Legend បាទអញ្ចឹងស្វាគមន៍អ្នកគ្នាមកកានចំនួន game ទី1វគ្គ playoff Diro Legend ជាមួយនឹង Darai Esport អូបាទអញ្ចឹងឃើញជាមួយនឹង Trash គេជាមួយនឹង Pick up ត្នោកដែរស្រីមុននឹងជាស្មារតី edit XP ឥឡូវគាត់ស្រីយកមកតែងវិញយកកាមេរ៉ាទៅ XP ដើម្បីឲ្យគេគាត់មានកាបូលេងជាមួយនឹង Roger អានេះគឺ pick up ទៅណង pick up ដូចគ្នាបាទ Master Assassin ចេញមក pick ដូចគ្នាផងដែរប៉ុន្តែជាមួយនឹង Vicky ក៏ចូលជាមួយនឹង Bargain Hunter ដែលជា Emblem S2 អូ Adaptive Penetration គឺមានដល់2នាក់បើគឺមានតែលើ Dark Side ក៏ដូចជា NJ បាទបាទសម្រាប់អានជេគាត់រៀងបន្ថែមបន្តិចបរិសាគាត់លេងជាមួយនឹងឈើចាក់ថ្មិចណាតាណាមកឡុតវាស៊ីងស្គីតពីច្រើនផងនៅពេលដែលវា clear meaning clear យ៉ាងទៅវាអាចនេះបោះចាញ់ណាមិញដូចបានយកឥឡូវនេះជាមួយនឹងការចូលមកក្លុកយកតែម្ដងគណាដែរជាមួយនឹងដាវសាយគាត់អត់ខ្វល់ទេបរិសាគាត់ដឹងថា damage នៅខាងសមាជិករបស់គាត់រៀងច្រើនដែរនៅក្នុង early game មូលហេតុហើយបានមុនហ្នឹងយើងឃើញជាមួយនឹង Ktech ដើរចូលតែ blue boss ដើម្បីមើល enemy ទី1ដើម្បីមានវិសិនថាគេវាយជាមួយនឹងបោះមួយណាទី2គឺជាមួយនឹង damage reduction 5-10% ទៅលើការវាយសត្វព្រៃនៅខាង Ktech បាទណាមួយយើងឃើញហេរ៉ូរបស់ខាងសមាជិកឌីរ៉ូវាអត់មានអីឌីលដើម្បីយកជាមួយនឹង Ktech នៅក្នុង early game បានទេអត់មានហ្មងយ៉ាតែបើសិនយើងគិតព្រាមព្រាមជាមួយនឹងបើយើងនិយាយទៅលើ mechanic hero បើសិនជាយើងគិតទៅលើឈូហើយជាមួយនឹង edit ឈូរៀងប្រេអីជាងព្រោះថាគេមាន immunity ដល់ skill ទី2យោប៉ុន្តែអ្វីដែលយើងគួរតែអាយ៉ាមួយប៉ាងផ្លិបបុច clear តាឡែនទេនៅខាង flip lane អត់ទាន់មាន level 4ដូចគ្នាកណាតែជាមួយនឹងថោថោទៅការ spawn ពេលមកបដាបដាចាំឥឡូវយើងចាំមើលបងប្អូនថាអ្នកណាគេដើម្បីទៅការ control ជាមួយនឹង objective នេះបានកណាយើងក៏លេខមើលជាមួយនឹង game ហាក់ដូចជាមានការចាប់ map បានដូចគ្នាបើខាង garden សាប្រាប់ថាឥឡូវនេះគេតើឲ្យទៅការ wipe flip flip មក combo មួយប្រើធ្វើការ retrieve យូរសិនបានបានហើយដល់បាននិយាយ game នេះគឺជាមួយនឹងការអនុយត្រូវតែ២អ្នកតែម្ដងជាមួយនឹងការបើហើយដូចនេះយកបានជាមួយនឹង kill យកតែម្ដងជាមួយនឹងការ wipe 4 4 4 1ជាមួយនឹងការ catch ឡើងចូលរត់4នេះជាមួយនឹងការចោះចាប់មួយប្រាវម៉ាំងប្លោយសិនមិនមែនម្នាក់មកធំម្នាក់មកកុកយកបានមកឃៀលស្មើគ្នាទេកណ្ដាលទៅតទី1បានទៅលើតរៃ e-sport អូតមែនរបស់យ៉ាមីកសែអំបញ្ញមីគឺតាចុះម្ដង4នាក់បតាមានតមែនហ្វលាប់ហាក់បីដូចជា communication របស់គាត់អត់ទៅអត់ត្រូវគ្នាព្រោះថាតែនៅពេលដែលយ៉ាមីកសែដើរចូលសមាជិករបស់គាត់អត់ទុកចាញ់អស់លីយ៉ាអាចនឹងមាន communicate ព្រោះថាមុនហ្នឹងខ្ញុំគិតថាដាក់ខ្សែគាត់គ្រាន់តែចង់បានតែថោថោគាត់ដើរចេញហើយបន្តមកគាត់ទៅ farm តហើយមិនមានវត្តមានរបស់ដាក់ខ្សែណាដាក់ខ្សែគាត់បានតែហ្នឹងឃើញប៉ុន្តែយើងស្មៃរូបភាពមួយទៀតហ្គេមនេះបើត្រង់ late game maintenance សម្រាប់ខាងតារះរបស់ខាង Darai Sport គឺគាត់ទៀមទាទៅលើម៉ាក់អើយ៉ាម៉ាំងគាត់ផ្លុកមួយសិនកុំតោះណាយកជាមួយការ wipe បោកយកតែម្ដងដូចបានជ័យហ្គេមនេះអត់មានទី3ឯគេ3 hero 4 hero 2 team fight ឲ្យទៅលើ Ktech បោះ
គឺនិយាយហ្នឹងគាត់និយាយពី make next year hero ឈូហើយជាមួយនឹង edit គឺឈូតែរៀងតែប៉ាជាងហើយបាទតែគេ knock ចំគេមាន in new skill 2ទេអញ្ចឹងគឺមកទាត់គឺគេអាចនឹងបោកដាច់ដូចគ្នាអរសំខាន់យើងសរសើរទៅលើ Dero Legend មួយរាល់ពេលការទាត់របស់ Garen Sa គឺនៅ3នាក់មើលលើទី1 4នាក់លើទី2នៅ3នាក់អាហ្នឹងវាពិបាកធ្វើណាបើយើងគិតទៅលើយើងអ្នកលេងធម្មតាដែលអត់មាន fine speed ឬហ្នឹងគឺចាំបាក់ធ្វើមែនតើមកឥឡូវយើងគិតមើល damage យើងមិនខើចប៉ុន្តែយើងត្រូវការគ្នាច្រើនដើម្បីបោកគ្នាតិចហើយក្លាសាឈូវាមិនចេះទៅទាត់បានគ្រប់ពេលវេលាយល់ទេប៉ុន្តែគាត់ធ្វើគិតធ្វើនាទីទី3គាត់ធ្វើចេញ2ដងយើងមកអូយក្រែបអមាញ់វិញក៏បានទៅលើលីនលីនគាត់រីត្រីចោលមកអូគាត់រីត្រីយកមកព្រោះថាចាក់អឺក្មេងតតតប៉ះប៉ះសេវៃប្រោអូ my god my brother បាក់កណ្ដាលសា3ជើងហើយក្រែបរបស់ CE watching right now បាទជាមួយនឹងស្ទះជើសាតោបិទសាតោរបស់គេមែនជាមួយនឹងការខំពោបាទទាំងខោបញ្ញូនេះខិតទាំង team spirit គឺល្អខ្លាំងមែនតើបាទចូលចាក់ប៉ាង5ម៉ាន់ប៉ាងផ្លឹបកន្លែងនេះមួយទល់ទៅមួយយកតែម្ដងជាមួយនឹងការសុំជាមួយនឹង defense យកមកធ្វើ defense ខ្លួនឯងសម្រាប់ hero Carmela វ៉ាវជាមួយនឹងការកាក់ flow rotation របស់ស្មាតតែតាសាឲ្យរឿងឈូឥឡូវចេញមកដល់3ជើងកណ្ដាលកណ្ដាលមកផាច់គៀមមួយជាមួយនឹង fight loss ឡាជាមួយនឹងការលោតចូលចាក់បាញ់មួយ2 3តែគេដោះធោះទៅវិញអស់លេងជាមួយនឹងការបេតេខ្លាំងជាមួយនឹងការបេតអាតបេតទៅលើខេតេងបាទខ្ញុំគិតនៅតែគិតម្ដងហើយម្ដងទៀតអានេះបើសង្កាត់កណាត់ខ្ញុំណាបើសិនតែយក editor XP ល្អជាងយ៉ាចូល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 មកជើងទៀតហើយ4ជើងម៉ាជីជ្រក់អូម៉ាជីមិន4ជើងធម្មតាទេអានេះគឺ4ជើងលោសតជាមួយនឹងការក្រាបលោកាបាក់កោបណ្ដាពីកາງអត់ចេះចាំបានបើខៀលចូលតែម្ដងជាមួយនឹងការដាក់គ្នាដើម្បីធ្វើការជួយគ្នាជួយគ្នា3 euro មកវិញពីកາງតាំងដែរ e-sport oh my god nj បាទ still everything ជាមួយនឹងក្តឹបលោតបាទជាមួយនឹង ultimate របស់ nj មិនមែនគឺយកបាន kill ផងមកល្អមែនទេយកបានទៅធំទៀត yes យើនៅកែរបស់គាត់មកចូលគាត់តម្លាក់ដល់ skill ដាក់ ultimate យកតែម្ដងប៉ុន្តែតែស្ថាដល់ dero ដែរនឹងការកាក់ flow ទីមួយនឹងការ flow rotation farming របស់ dark side ទី2ជាមួយនឹងការបញ្ឆោតឲ្យ k តេងអស់ ultimate ប៉ុណ្ណឹងហើយប៉ុន្តែដាក់ rai នៅតែគាត់ឯង response មកវិញជាមួយនឹងការcontest ជាមួយនឹង total យកបានជាមួយនឹង kill ត្រឡប់វិញហើយយកបានជាមួយនឹង pop bomb មកវិញទៀត my god bro ចំសំខាន់ខ្វាយចំឲ្យឡើងប៉ុន្តែមានបន្ទុកខ្ញុំគឺ9ជាស្មើបាទចឹងយើងក៏បានផ្លេតដូចគ្នាមកដែរជាមួយនឹង sting sting ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក sting ឲ្យលឿននេះ sting គឺមាន3រសជាតិគឺមានក្រហមរសជាតិ strawberry ហើយបើលើគឺរសជាតិ jensen ហើយក៏យើងមានជាមួយនឹងបបថៃជាមួយនឹងរសជាតិថ្មីជាមួយនឹង sting kill រសជាតិ blueberry មានរសជាតិឈ្ងុយឆ្ងាញ់ជាប់ចិត្តអាយ៉ាចាក់អើឃើញ map គេទៀតហើយតែកន្លែងនេះអត់មានគ្នាគ្នានឹងចឹងទេបាទពីខាងខាដេនសាឯងចង់និយាយពីកដេនសាគឺរលមកជើរលខិចគឺដឹងតែបានធៀលយ៉ាមកជើរលតគឺដឹងមានធៀលហ៎បាទប៉ុន្តែគាត់ថាតតតែលើខេតេងទេបើរសារតែខេតេងគឺដូចចឹងចឹងគឺគាត់អត់មានស្គីរត់អីក្រាបជាឈូទេតែឥឡូវជាមួយនឹងការចោលចាក់វាយ2ទល់មួយ9មុនគេយកតែម្ដងជាមួយនឹងការលុកប្រាសតតផាក់ផ្លោយជាមួយនឹងការតតចូលគូភ្លើងយកតែម្ដងកន្លែងយកបានជាមួយនឹង LJ តែនៅមិនកដេសាក៏មិនរួចគ្នាមកភូផាក់ផ្លោយដាក់ស្គីមួយជាប់2 euro វេរណៃតែម្ដងរីត្រីកណ្ដាលក្បាលមកម៉ាំងសោះជាមិនដាច់ចុងក្រោយ rest in pay មកដល់បាប់កាំងខេតេងបើជាមួយនឹងការយកសមាជិកដោត LJ មួយទេប៉ុន្តែយកសមាជិករបស់ Diro ដោទៅ3នាអូខាងក្រុមខាងក្រុមអេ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 អត់ទេអត់ហ៊ានរត់ទេអឺដូចនិយាយចឹង hero ដែលមិញអីដែលខ្ញុំចង់និយាយតែខ្ញុំអត់បាននិយាយនោះគឺខ្ញុំចង់សម្ដៅទៅលើ macro skill របស់ខាង Dark Knight Sport អញ្ចឹងនៅក្នុង game នេះបើសិន macro skill គាត់ខ្លាំង hero combo គាត់មានច្រើនណាស់ដូចជាស្ដាយមកយ៉ាមីកេសេនៅពេលគាត់ដាក់អេផ្សេងផ្សេងឬមួយគេអត់ឡើយទីហត់ដាក់គេបោកវាយទៅលើ KT ឥឡូវដោយសារ KT គាត់ផុយឯងប៉ុន្តែនៅពេលដែល KT រៀងមាន item តិចទៀតនៅពេលគេបោកវាយគាត់អ្វីគាត់នឹងច្រើនតែកន្លែងជាមួយការទាត់ផាក់ផ្លោតែឡំមិនបានអូ my ជីជក់ជាមួយការលោតចូលវាយមកប្រាយយកតែនោះមិនតែមិនឈឺទេភ្លាមភ្លាមជាមួយការបាយក្តាប់លោតបបាក់កោចោលគណៈដែរជាមួយនឹងធោយកបានទាំង3តែម្ដងការដាក់ដៃ e sport មិនជឿសលៀនទេមកជើងឯងទៅរីត្រីបានអញមិនជឿរីសលៀនមិនមិញហ្គោលហ្នឹងរវាងអរេអរេមិញមិញដសារយើងមើលតន់គ្នាប៉ុន្តែខ្ញុំស្មានចោលណាប្រហែលឡែនស្លីនរីត្រីអត់ដាច់ហើយណាមួយវាជាប់អាឆេះបោះចាំងកលបោះចាំងកលគាត់បានសាកចេញទៅលើគិតដូចគ្នា Glowing Wall បាន Anche Radiant មកមានចេញដល់ទៅពីខាងដារ៉ៃគឺយ៉ាងមានកសែក៏ដូចជាខេតេងគឺពាក់យក Magic Defense សុទ្ធតែមានជាមួយនឹង IK ក៏ដូចជា Vicky បើដូចជា IK ក៏មានជាមួយនឹង True Damage ប៉ុន្តែគាត់ត្រូវការ Stack ដើម្បីឲ្យ Trigger True Damage របស់គាត់ដូចគ្នាបាទខ្ញុំនិយាយពីរដងនិយាយអត់តន់ចប់សូមនិយាយម្ដងទៀតលើចុងក្រោយខ្ញុំចង់និយាយថាដាក់ថ្ងៃនេះបើសិន Macro Skill គាត់ខ្លាំង Hero Combo គាត់គឺច្រើនណាស់យ៉ាងមានកសែបើទីអត់គេបោកវាយទៅលើខេតេងអ្វីគាត់មិនច្រើនទេពេលគាត់ប្រែមកប្រើ Macro យ៉ាងមានកសែហ្នឹងគឺដងតា Damage ចាញ់មកច្រើនហ្មងតែឥឡូវនេះជាមួយនឹងការចូលចាក់កណ្ដាលក្បាលយកតែម្ដងអនជេយកឃីបានមកដល់កណ្ដាលដែរជាមួយនឹងលីនអាចនេះបន្តដែរទេ
ក្រៃនេះងប់នឹងផងមកដល់ប្រសាចូលមួយស្ដានជាមួយការទាត់ផាំងប្រាវ៉ៃប្រៃនៅតែម្ដងតែមានតែបោកទេដាក់ជាមួយស្គីមមួយប្រាវយកបានមួយសក់ជាមួយនឹងមួយទៅការដកថយទីក្រោយពីគ្នាបាត់ការដកឲ្យ e sport បាទណាមួយការត្រេតនេះក៏ចំណេញដូចគ្នាដែរជាមួយនឹងការយក jungle ដូរជាមួយនឹង golden បាទណាមួយ wiki គាត់ទុំដាច់បានម្ដងដូចគ្នាបាទអ្វីដែលយើងគាត់សម្គាល់ដូច mainly បាននិយាយហ្នឹងខ្ញុំខសូម add time ដូចគ្នានិយាយរួមនៅក្នុង game នេះ mechanic skill របស់ដាក់រៃស្ពតគឺច្រើនសិតអាយរ៉ូកាបូបើសិននៅធីមវាយចប់ដុំបើយ៉ាមិនកសែដាក់មកអាទីហ្នឹងយើងសួរថាវា is defend ហ្នឹងហើយ defend នៅណាយេបាទហើយមួយទៀតចង់ថែមទៅលើជាមួយនឹង spell retreat purify របស់ Vicky มันអាចបដាច់ ultimate របស់ Camilla បានទេគាត់អាចបដាច់ stun នៃការ follow up មកពេលនៅពេល ultimate នោះលਿੰងជាប់គ្នាគាត់ម៉ាំងប្រាវាយទៀតបាត់ហើយកន្លែងនេះភ្លាមៗជាមួយនឹងការវីពួកស្មាតដៃយកតែម្ដងសោះជាបដាច់ចុងក្រោយប៉ុន្តែប៉ាហើយរុយរាយពុះអាចយកក្បាលយកតែម្ដងប៉ុន្តែពុះត្រូវតាម hero តែម្ដងភ្លាមៗជាមួយការបាញ់ខាង Kate តែស្ទើរជាមួយនឹងអាវីបាញ់គេមិនស្ទើរឈឺនោះទេពីការ Kate តែបាទអញ្ចឹងយើងឃើញហើយមិញ energy គាត់ក៏តិចដូចគ្នាបងដែរអញ្ចឹងក៏អត់មាន stake ពេញបាញ់មិនសូវឈឺដូចគ្នាបាទអញ្ចឹងយើងបានឃើញដែរ team fight វាយគ្នាប្រុសប្រឡាដែរជាមួយនឹង hero របស់ខាង team ដាក់ដែរគាត់ត្រូវតែធ្វើមិនបបួលគេលេងអញ្ចឹងត្រូវតែគាត់ទៅវាយយកមកបើសិនដល់ late game Vicky មាន item មានអីគាត់មិនវាយទៅបាទយ៉ាបបាយតែដូចនិយាយអញ្ចឹងសម្រាប់ coach ក្រុមទាំងពីរយើង respect ហ្មងព្រោះដោយសារគេដឹងថា timeline ដើម្បីរបស់គេគ្រប់គ្នាបាទគណៈដែរជាមួយដាក់ rhyme គឺវាយវាយមិនឈប់ទេព្រោះដោយសារគេដឹងថាពេលវេលារបស់គេគឺក្រោមដំទីគឺគេពេញសាច់យកមកចុះឡើយនេះជាមួយការ warm mate retreat នៅរបានទៅលើ line slide របស់គេអោថតបាន3តែឡងសុំវិញមកយ៉ាជាមួយការចូលខាំងាមប៉ាំងភ្លឹបពុចពលហើយពួកជាមួយនឹងការដេសាប៉ុន្តែមិនចន់ចាប់រឿងទេជាមួយការចង់ចូលដាក់ stand តែមិនដល់ទេព្រោះសាររៀងស្ទើរចម្ងាយមិនតិចប្រកាំងយ៉ាមីខាសេបើកដេសាធ្វើវៃគ្រប់យ៉ាងយកតែម្ដងមួយជើងគឺមានន័យខ្លាំងមែនទេតែអ្វីដែលសំខាន់គឺយើងយកប៉មមួយសិនដូចគ្នាប៉មកណ្ដាដាច់បាត់ហើយបាទសូមនិយាយតិចជាមួយនឹងធីមវៃជាមួយនឹងការវិភាគបន្តិចព្រោះដោយសារតែមិញគឺបានកដេសាហ្នឹងឯងតែទាត់ជាមួយនឹងដាក់ខ្សែចេញអត់ឲ្យរីត្រីបើសិនដាក់ខ្សែចូលអាចនឹងមានរឿងយ៉ាងនេះទៀតដែរខាងកដេសាក៏ដឹង position របស់ដាក់ខ្សែច្បាស់ទទួលជាគាត់ពូននៅក្នុងស្មៃទាំងក្រោយ load ក៏ដោយបាញ់មិញណាតែការ head pull គាត់ធ្វើអញ្ចឹងគឺដោយសារគាត់ដឹងច្បាស់ណាត្រាស់របស់គាត់គឺជីត្រាស់នឹងឈរនឹង mid នឹង late game អញ្ចឹងបើសិនគាត់អត់បាន load នោះទេគឺគេអាច snowball បញ្ចប់ game គាត់នៅពេលគេបដាច់ជាមួយនឹង tier 2 trade នៅខាងក្រៅអស់ចឹងតែហេតុបើគាត់បាន load មុននេះគឺគាត់នឹងប្រអាចពន្យាពេល game មុននេះទៅជា late ហើយបង្អោយជាមួយនឹង wiki farm មានចំណាយធំបន្ថែមទៀតដើម្បីមាន damage នៅក្នុង team fight បាទចាឡនេះ load ដល់មកខាងផ្លឹបតាមឡែនប៉ុន្តែជាមួយនឹង goal មិនចាប់ផ្ដើមស្រោមកបន្តិចតិចហីប៉ុន្តែមិនស្រោមិនច្រើនទេភ្លាមភ្លាមតក់តក់ពេញពងពីខាងសមាជិករបស់ Diro ប៉ុន្តែជាមួយនឹង load នេះ easy clear ទេអត់អាចយកបានជាមួយនឹង team Tutorel នោះទេណាមួយសម្រាប់ Diro Legend គឺកំពុងតែចាំជាមួយនឹង item របស់ Vicky ដូចគ្នាបាទត្រូវហើយបាទគាត់មាន front line ដល់តែ2 3នាក់ pick off phone damage គឺ IG ដែល IG late game ក៏មិនអាចមើលរំលងបានដូចគ្នាថា damage របស់គាត់គឺជា true damage បាទជាមួយនឹង True Damage ណាមួយ Hero ដែលនៅ front line ពីខាងសមាជិករបស់ខាងដាក់ដែរណាគឺមានតែ NJ ទេដែលគាត់នៅរៀង front ជាងគេគណៈដែលជាមួយនឹង Yami កេសីគាត់រត់តែប្រសេសណាដើម្បីធ្វើការដាក់ ultimate ចងទៅលើ enemy ឲ្យបានស៊ីជុំហ្នឹងអាហ្នឹងគឺធ្វើបញ្ញា play របស់ជាមួយនឹង Hero Camilla ហើយចឹងណាមិញជាមួយនឹង game នេះដោយរបាននិយាយចាប់ពី10នាទីឡើងទៅ Diro ចាប់ផ្ដើមមានទឹកមាត់លេបដាបដាហើយគណៈជាមួយនឹង I team ក៏ចាប់ផ្ដើមចាញ់មកបដាបដាដូចគ្នាសម្រាប់វត្តមានរបស់ Vicky គាត់ដាច់មួយ kill នៅក្នុង early game មែនប៉ុន្តែគាត់មាន create គាត់មានជំនួយ space ច្រើនមែនតែមកនៅក្នុងការរជាមួយនឹង goal ណាមួយការដាច់នឹងវាដាច់នៅក្នុង early game ដែរអញ្ចឹងវាធ្វើឲ្យ kill វិញទៀតណាណាមួយដាច់ early game ណាការ spawn មកគាត់វាឆាប់មកវិញអញ្ចឹងគាត់នៅឆាប់បានរលុយកុំឲ្យដាច់នៅ late game វា spawn មកវិញយូរវាធ្វើឲ្យរលុយគាត់ចេញជាមួយនឹងគាត់មានជាមួយនឹង Fearwing ក៏ដូចជា Stalium ចាត់ចេញជាមួយនឹង Holy Crystal មកទៀតហើយមក item គាត់ច្រើនតែចំណែក Dark Sign គាត់បុកយក item damage សុទ្ធតែម្ដង Hand Strike Blade Hatacy និង Endless Patrol បាទចាក់ក្មេងតូចឃើញ map តែ retreat ដល់ចាញ់យកតែម្ដងបើប្រកាន landslide មិនចង់ឲ្យគេបោកវាយយើងមកវិញទេណាមួយជាមួយនឹង lot ធ្វើការ spawn មកក្នុងរយៈពេល40នាទីជាងទៀតហ៎អញ្ចឹងដូចជាមិនអីទេជាមួយនឹង retreat យេគាត់ retreat ចោលគាត់ដឹងដែរព្រោះដោយសារឃើញ lot នៅសល់40 second ជាងហើយណាមួយ retreat តែ30 second ជាងហ៎អូ Vicky មាន holy crystal ឲ្យបាទ damage ដែលបញ្ចេញមកនោះគឺច្រើនមែនតើបើសិនជាផេះទុក damage ឲ្យ Vicky ឈោវាយគឺវាយបាច់ទាំងអស់ទៅតែម្ដងបាទអាយ៉ាដាក់ក្បាលតាមពោះម៉ែយកតាមដល់ជាមួយនឹង true damage ម៉ាំងផ្លោតតិចតក់មួយផ្លប់យកតាមដល់ជាមួយនឹងការភីអូចាប់បានមកគេមុនគេបាត់ហើយយ៉ាងម៉េចជាមួយនឹងការបាល់បាច់ចូលខាំមួយផ្លប់ផ្លប់មកវិញដូចគ្នាប៉ុន្តែជាមួយនឹង Vicky ដាច់បាត់ហើយភ្លាមភ្លាមជាមួយនឹងការពុះតែកំពុងគ្នាឯងបាត់ហើយកន្លែងជាមួយនឹងការគវាចាញ់យើងកន្លែងមួយជាមួយនឹង Leslie មានបញ្ហាដែរទេនៅក្នុងប៉មយកបានជាមួយនឹង KT មួយប៉ុន្តែ Leslie ធ្វើការដាល់ចាញ់បលែងជាមួយនឹង T2 Trade ទឹកឲ្យខាង Dark Rai eSport បាទធ្វើម៉េចគាត់ត្រូវតែបោកយ៉ាងមិនកសែយកមកមិញអរមាន mistake បន្តិចបន្តួចនេះខ្ញុំតែពី shadow គាត់ out ទីគេចេញពីអត់ទីមកឡេសលីជឿងមួយតែជំនាញការបោកទៅលើយ៉ាមីកសេក៏រឿងល្អប៉ុន្តែគាត់ថាខេតេងនៅពេលតែគេបោកទៅលើយ៉ាមីកសេគាត់ទៅចូលចាប់ជាមួយនឹង damage គោរបស់ Diro Legend ប៉ុន្តែគាត់ចាំឲ្យដាច់ទៅលើយ៉ាមីកសេប៉ុន្តែនឹងការ flick stun របស់គាត់មកវិញ4 hero 4 hero stun ជាមួយនឹងការ knock out stun មកវិញមកតែគេជាហេតុឲ្យគាត់អាចចូលបាន kill មកវិញដូចគ្នាណាមួយគាត់បំបត្តិ magic damage ធំជាងគេរបស់ Diro Legend គឺ
Vicky Vicky ba da chi hai đai mien damage bto thai tae tae game ni mien arong tha cadence sa annoy khlang ba ma chueng ku em snipe ba ba គាត់មកជើងមកជើងបើមិនឃើញបាក់ជើងនៅកណ្ដាលមុខទេក៏ជាប់នៅចកេះអីដែរបាទអញ្ចឹងឥឡូវនេះជាមួយនឹងការចូលឆៃស្មៅមួយមួយទេបាទប្រកាសខាដែលថាក្រែងថាក៏ឃើញជាមួយនឹងមេរបស់គិតគ្នាក៏គាត់ឃើញមេភិតនៅខាងផ្លូវមានឡេធ្វើការបោកលោតយកតែម្ដងជាមួយនឹងការយកបានបានហើយកន្លែងនេះជាមួយនឹងការចូលបោកវាយលើឡេស្លីនតែចូលមកមិនទាន់ពេលឡេស្លីននៅយកបានជាមួយនឹងលោតជាមួយនឹងការទាត់ប៉ាំងប្រៅអូម៉ាកបាត់មួយផ្លឹបតែនៅយកបានឃីលដូចគ្នាបាទប្រកាសគិតទៅលើខាដែលថាមិនទាន់ចាប់រឿងទេខាងស្មាជរបស់ដាកដែរគឺត្រូវការចាំទប់ជាមួយនឹងលោតនេះមើលសិន54តលជាមួយនឹង4យកតែម្ដងជាមួយមើលអាចធ្វើការຕົកជាប់ដល់កម្រិតណាគណៈដែលជាមួយនឹងខាដេនសាគាត់ធ្វើអ្វីគាត់បានធ្វើហើយអើយរងចាំតែពេលវេលាក៏ដូចជាទេដែរដើម្បីធ្វើការប្រទានឲ្យឌីរ៉លេជិនតែប៉ុណ្ណោះបាទនិយាយថាការឲ្យឡតទៅខាងឌីរ៉នេះគឺຕົកឲ្យវីគីកាន់តែឡេតហ្គេមទៅមែនតើចឹងឯងមកគាត់គឺកាន់តែឡើងប៉ុន្តែគាត់ថាបើយើងមើលទៅបើទោះជាវីគីជាហេរ៉ូដែលឡេតហ្គេមពិតមែនតែហ្គេមចាញ់ឆ្នះគឺធំដល់ធីមហ្វាយបើសិនធីមហ្វាយនោះគាត់អាចវាយបើបានគឺគាត់អាចយកឆ្នះយកតែម្ដងបាទណាមួយគិតនៅក្នុងហ្គេមនេះរៀងប្លែកប្លំប្លែកប្លំដែរឡេតហ្គេមពីបែកក៏ច្រើនគ្នាចាឥឡូវជួយការបោកបាយប្រៅយកតែម្ដងគាត់តាមម៉ាឡេសឺគឺយកបានជាមួយនឹងអិនជេយកតែម្ដងធ្វើអិនជេប្រែកឡានជាក្លេបចែកមកវិញភ្លាមចូលចាក់បើក្រោនឡាញមុនគេកន្លែងនេះជាមួយនឹងការដាក់មួយប្រៅជាមួយនឹងយួនស្នែពីកាងយ៉ាមីកាសេតែមកពុំមិនដាច់ទេគេតែត្រូវការ flicker របស់ត្រូវការ lot ត្រូវការ fail មកវិញបាត់ហើយបើកាងព័ត៌មានរបស់ Lenslin បាទ Lenslin មិញពុះដែរគាត់គិតថាមកក្បត់ហានីរបស់គាត់ What are you doing គេបាននឹងឯងនឹងគ្នាមកដែរតបជាប់អត់បាទអាចភាគរយអាចនឹងតបជាប់ដែរព្រោះថាមានានេះតិចណាមួយជាមួយនឹងព័ត៌មានរបស់ Dark Side គាត់ត្រូវការ spawn មកដែរចិត្តមានជាមួយ retrieve user ដែរតែកន្លែងនេះអាចនឹងស្ទើរដែរទេអត់អីទេអត់បញ្ហាត្រូវការ clear ជាមួយនឹងមានានៅខាងផ្លូវបឋមដែរប៉ុន្តែដាច់ជាមួយនឹង T3 Red បាទហើយបបខាង Dark Side eSport បាទពេលដែលដាច់មកផ្លូវចឹងត្រូវមើលហងព្រោះថាមានានមានសមត្ថភាពខ្ពស់មែនទែនជាមួយនឹងការវាអាចនឹងទៅលឿនណាបុកត្រេតលឿនហើយយ៉ារ៉ាក់នោមអ៊ូស្នាភីតភូមិមានជាមួយនឹងតួតឲ្យម៉ាំងផ្លោដែរទេកន្លែងនេះជាមួយនឹងការបែទេយ៉ាងណាមិនជាមួយនឹងការចោចចាប់បាយបោកយកតែម្ដងសោះជាមួយដៃចង់ក្តៃដាក់ជាមួយជីវិត2ដែរទេដាក់ជាមួយជីវិត2បានហើយបើប្រកាន Shadow តែបោកមួយវោះជាមួយនឹងម៉ែយកតែម្ដងជាមួយនឹងការដាក់ skip បាំងប្រាបាត់បងជាមួយនឹង Hero Frontline មួយបាត់ហើយទៅលើ Shadow បាទបាត់បង Shadow បាត់ហើយព្រោះដោយសារណាមួយដូចនិយាយយ៉ាងជាមួយនឹង Hero Alot គឺវាមានតែមួយ flick នឹងឯងបាទបើនៅក្រោយគេមិញគឺយកឃើញមានជាមួយនឹងវត្តមានរបស់ឯគេចាំជួយដែរមែនបាទ stun ផងបាញ់ឡាស្រាប់ផងតែធ្វើមិនងែបាទនិយាយទៅនៅពេលដែលដាក់ក្រៃគាត់បាត់បង់ជាមួយនឹង T3 Threat កាំងក្រុមមួយអញ្ចឹងគឺគាត់ប្របាក់មែនតើព្រោះ Hero របស់គាត់អ្នកដែរទៅຕົកផ្ទះបានលឿនជាងគេគឺមានតែដាក់ខ្សែទេអញ្ចឹងបើសិនជាឲ្យជាមួយនឹងនិយាយទៅសមាជិកគ្នាគាត់អាចបាត់បង់សមាជិកណាមួយនៅក្នុង Team Fight អញ្ចឹងទៅ Damage វាអាចគ្រប់ Damage តែ Full Up និង Stun របស់គាត់ដែលចាញ់មកនៅក្នុង Team Fight ណាអញ្ចឹងនឹងការ Control ជាមួយនឹង Lord ទី3គឺមានភាគរយច្រើនមែនតើ Lord Hero Legend យើងកន្លែងជាមួយឯងធំបាត់ឯង Wow Max Holy Crystal ចិត្ត Max នៅសល់តែមួយធំមួយទៀតតែប៉ុណ្ណោះអាចជា Concentration Energy ឬក៏យ៉ាងណា Lord វិញអូ Win Nature Win Nature អូ Win Nature Win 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 ខ្លាចឆ្កែខាំបាទមកណាហូពួយដាក់មក5 item ឯដាក្រាក់ DJ AP ប៉ុន្តែយើងត្រូវដឹងហ្មងនៅក្នុងហ្គេមនេះគិតមានចេញ2រូបភាពទី1អត់អាចប្រាក់វីណេឆើបានទេដោយសារអេនមីជាណាតានទី2គឺគាត់ប្រែរថៃរូលរបស់គាត់គឺជា fighter អញ្ចឹងបើសិនប្រាក់វីណេឆើវាបានអាមាវិនាទីនៅពេលដែលចុចហ្នឹងយេត្រូវបាទមូលហេតុណាបានរកឆើគេមិនដែរប្រាក់វិនបាទចាំមើលប្រហែលជាឯធំចុងក្រោយប្រកបអាចយក Great Dragon Spear បាទនៃការពេលគាត់ប្រែទៅមានបូកមួយ switch បន្ថែមយេហ្នឹងហើយបាទចាំយ៉ាងណាមិញឡននេះគឺឡនទី3ឯងប៉ុន្តែត្រឹមជា Lord in hand តែប៉ុណ្ណោះមិនមែនជា Lord Evil ទេយ៉ាងណាមិញមើលមើលអាចមានការចូលវាយប្រាវដើម្បីចូលមក content ទេកណាជាមួយនឹងអានចេះក៏ចេះជាមួយនឹង Lord វិញគ្នា Lord វិញលើ Magic Damage Master តែជាមួយនឹងការទាត់ភិចអស់ទៅលើ KT មុនគេបាញ់មកលេសើប៉ាំងផ្លុះបោះម៉ាក់យកបានជាមួយ kill យកតែប្រតែសើជាមួយនឹងអានបែកណាជាមួយនឹង Vicky បានដៀលជាមួយនឹងមីទេបើជាមួយនឹង Minion មកដល់ក្រែកនេះជាមួយនឹងការ Flash ថយមកដល់យកបានជាមួយនឹង Lash អាចទៅពីនោះ Nature សុំទៅវាយជាមួយតែមួយទៅទៅអើយទាត់គេមកគាត់គេមកគាត់គេកមកបាច់តែមួយសិនប៉ែបាច់តែមួយសិនប៉ែសុំបាច់តែមួយសិនម៉ាំងម៉ាំងម៉ាំងដាច់តែមកចេញចំណែកគេទៅក្បាលលើយោលេចេអូ what the game មិនគឺប្លែកប្លោកខ្លះតែមិនតែមិនយកបានឃើញ